접촉. 응. 哎，么早几点？请讲。哎。
ឃើញសម្មោលស្គាល់អូស្គាល់សម្មោលទៀតសម្មោលមកដឹងមកណាអាសាំសុនចិត្តងាប់ហីថាមានដេកស្តែកដល់ខាំទៅទៀតខាំមួយណាមកព្រៃអឺសោះថតជុំមកគ្រីអាស្ដាច់ចាអឺចាំថាខាំមួយណាប៉ុនសុំទៅពេកដល់ទៅពេកវិញងាប់អត់បានថតដល់ទៅដល់ព្រឹកទៅនឹងដឹងរੂនឹងអត់ហ្នឹងអត់មានបានហាក់ហ្នឹងបាត់មិនសិន